តែនេះយើងបកទៅកាលពីចុងឆ្នាំចិត្តវិញដែលគាត់បាននិយាយថាពេលហ្នឹងគឺគាត់ជាមួយនឹងមេរបស់គាត់គឺបានដាក់ដំណើរកំសាន្តមួយសម្រាប់ក្រុមការងារអញ្ចឹងណាគាត់ថាពួកគាត់បើនិយាយមែនតើទៅគាត់ជាអ្នកបាត់ដំបងទេប៉ុន្តែមេរបស់គាត់ហ្នឹងគឺមានសាខានៅភ្នំពេញដែរហើយគាត់បាននិយាយថាពេលហ្នឹងជាក់ស្ដែងមេរបស់គាត់បាននិយាយណែនាំថាអញ្ចឹងថាមិនម៉ាយើងជិះទៅឡើងមកភ្នំពេញប៉ុន្តែគាត់ចង់កាត់ទៅសៀមរាបកាត់ទៅកំពង់ធំអីចឹងណារបៀបថាជិះពាត់ដើរលេងអញ្ចឹងណាថ្ងៃចូលឆ្នាំផងអញ្ចឹងគាត់ថាពេលហ្នឹងបន្ទាប់ពីពួកគាត់ចែកអាំងប៉ាវហើយព្រោះដោយសារតែពេលហ្នឹងគឺជាថ្ងៃចែកអាំងប៉ាវអញ្ចឹងណាពេលដែលចែកអាំងប៉ាវហើយអីហើយអស់ពួកគាត់ញ៉ាំអីហើយក៏នាំគ្នាឡើងឡានទៅគាត់ថាពេលហ្នឹងគឺចាប់ផ្ដើមធ្វើដំណើរហ្មងគឺចេញមកម៉ោង9ឡានវិលកង់ម៉ោង9គាត់ថាពេលហ្នឹងមកដល់សៀមរាបគឺខ្ទង់ម៉ោង1ម៉ោង1ថ្ងៃត្រង់ណាគឺម៉ោង1ចាម៉ោង1ថ្ងៃហើយគាត់និយាយថាចាថាពេលទៅដល់ភ្លាមហ្នឹងគឺពួកគាត់រៀបចំទៅរកអីញ៉ាំសិនចាគាត់ទៅអីញ៉ាំសិនចឹងហើយ plan របស់ពួកគាត់គម្រោងការរបស់ពួកគាត់ហ្មងគឺទៅដើរលេងសិនចាព្រោះគាត់បាននិយាយថាមេរបស់គាត់ចង់ទៅអង្គរវត្តចឹងណាអញ្ចឹងពេលហ្នឹងគឺគាត់នាំគ្នាញ៉ាំអីហើយគាត់នាំគ្នាដើរលេងដើរលេងហើយអីហើយអស់មួយឆ្អែតគាត់ថាខ្ទង់ម៉ោង3ព្រោះតាមនិយាយទៅពួកគាត់ក៏បានធ្វើការកក់អូតាហើយដែរអញ្ចឹងគាត់អត់សូវភ័យរឿងកន្លែងគេងមកទេចាំទៅដល់ពេលដល់ម៉ោងទៅយើងចេញទៅដើរនិយាយទៅយើងដើរមកអស់ចិត្តទៅយើងចេញទៅរកកន្លែងគេងចូលងូតទឹកយកហ្មងអញ្ចឹងណាអញ្ចឹងពេលហ្នឹងគាត់ថាខ្ទង់ម៉ោង3ហ្នឹងគាត់ក៏ចាប់ផ្ដើមចេញពីបរិវេណប្រាសាទអង្គរវត្តហើយចាប់ផ្ដើមនាំគ្នាចេញធ្វើដំណើរមើលតាម Google Map ផងអីផងដើម្បីទៅរកកន្លែងគេងហ្នឹងអញ្ចឹងណាដែលគាត់បានបញ្ជាក់ថាកន្លែងដែលគាត់គេងហ្នឹងគឺជា resort មួយកន្លែងដែលគាត់សូមអត់បញ្ចេញឈ្មោះទេហើយគាត់បាននិយាយថាពេលហ្នឹងទៅហ្នឹងមើលតាម Google Map វាទៅជាជិះចូលព្រៃគាត់បាននិយាយដែរថាអញ្ចឹងថាជិះកាន់តែយូរទៅមើលឃើញទេសភាពរបៀបដូចយើងជិះចូលក្នុងព្រៃជ្រៅកាន់តែជ្រៅទៅជ្រៅទៅអញ្ចឹងគាត់របៀបសួរអ្នកនៅក្នុងឡានដែរអញ្ចឹងណាហើយដល់ហើយទៅកូនមកមេគាត់ក៏និយាយថាអញ្ចឹងថាអត់ខុសផ្លូវទេជិះទៅមុខទៀតទៅដល់កន្លែងគេហ្នឹងហើយគាត់និយាយអញ្ចឹងហើយគាត់ហ្នឹងក៏អត់វាត់ទេគាត់ក្នុងនេះមើលតាម Google Map វាជិះទៅទៀតទៅតែពេលខ្លះ Google Map វារៀងធ្វើស៊ីចឹងមែនតែដូចពេលខ្លះអញ្ចឹងសូម្បីតែអ៊ីនធឺណិតយើងវារៀង slow វារៀងអីណាគឺវាលោទីតាយើងខំហ្មងនិយាយទៅគឺវាពឹងលើអ៊ីនធឺណិតខ្លាំងណាប៉ុន្តែពេលហ្នឹងកូនរបស់មេគាត់ហ្នឹងនិយាយថាអត់ទេជិះទៅថងទៀតទៅត្រូវហើយចឹងមានន័យថាគាត់ជិះហ្នឹងក៏មិនមែនខុសផ្លូវហ្មងដែរចាហើយគាត់បាននិយាយទៅដែរថាពេលជិះទៅដល់ត្រង់ទៅមុខទៀតមកស្ទុះធំហ្នឹងគឺពិតជាទៅដល់កន្លែងគេងហ្នឹងមែនដែលពេលដែលពួកគាត់ជិះចូលទៅមើលម្ចាស់ហា resort ហ្នឹងគេក៏និយាយចឹងណាថាមិនបើមកជិះតាមផ្លូវក្រោយហ្នឹងវិញផ្លូវហ្នឹងគឺអត់ដែលមានពីណាគេជិះមកទេហើយក៏អត់សូវមានពីណាគេដែលធ្វើដំណើរឆ្លងកាត់ដែរមិនបើគាត់មិនមកផ្លូវខាងមុខដល់អញ្ចឹងតារាគាត់ក៏និយាយបកស្រាយអញ្ចឹងណាគាត់ថាគាត់បើកមកតាម Google Map ហើយឃើញថាគេ suggest គេណែនាំឲ្យយើងជិះតាមផ្លូវហ្នឹងអញ្ចឹងគាត់ក៏នាំគ្នាជិះតាមផ្លូវហ្នឹងទៅព្រោះដោយសារតែជាក់ស្ដែងពេលហ្នឹងគឺជាលើកទី1គាត់មកគេងហ្នឹងណាគាត់ណែស្គាល់ហ្នឹងទេអញ្ចឹងក៏អត់មកទេគេនាំគាត់ដើរចូលទៅបើកមើលបន្ទប់បើកមើលអីអញ្ចឹងណាដែលតារាគាត់បាននិយាយថាចេះថាកន្លែងគេងហ្នឹងមានទ្រង់ទ្រាយសន្តានរបៀបផ្ទះឈើបុរាណខ្មែរដែលគេមានចដាទៅឡើងទៅលើចឹងទៅហើយនៅខាងក្រោមហ្នឹងគឺគេមានអាងទឹកតូចមួយគេមានតងហើយគេមានម៉ាស៊ីនកាត់ដេរកៅអៅដូចថាគេដាក់តាំងណាបើនិយាយទៅដាក់តាំងទៅលើផ្ទះហ្នឹងផ្ទះមនុស្សនៅហ្មងណាចាហើយគាត់ថាពេលហ្នឹងគេមានចដាឡើងទៅលើចដាខាងក្រៅអញ្ចឹងណាយើងដឹងហើយទ្រង់ទ្រាយទ្រង់ទ្រាយសន្តានផ្ទះខ្មែរយើងបុរាណនៅខេត្តមកអញ្ចឹងណាយើងដឹងហើយណាគាត់និយាយថាអញ្ចេះប៉ារបស់គាត់ធ្លាប់ប្រាប់គាត់តាំងពីក្មេងថានៅពេលដែលយើងឡើងទៅជដើដើម្បីឡើងទៅលើផ្ទះហ្នឹងជាពិសេសនៅពេលដែលផ្ទះហ្នឹងមិនមែនផ្ទះរបស់យើងប៉ារបស់គាត់ផ្ដាំថាកុំដើរជន់លើកម្មទី1ហើយនិងកម្មចុងក្រោយមានន័យថាអាកម្មដំបូងគេហ្នឹងគឺយើងម្លងទៅយើងឡើងជន់លើអាកម្មទី2ហ្នឹងហ្មងទៅហើយយើងពេលយើងឡើងទៅដល់លើហ្នឹងហ្មងម្លងមកកម្មដែរយើងដើរម្លងមកកម្មហ្នឹងជន់ទៅក្នុងផ្ទះហ្នឹងហ្មងទៅកុំជន់អាកម្មចុងក្រោយហ្នឹងអាទី1ហ្នឹងហើយគាត់ក៏ធ្វើតាមប៉ាគាត់ប្រាប់គាត់ថាគាត់អត់ដឹងថាមានន័យថាម៉េចទេពេលដែលប៉ាគាត់ប្រាប់គាត់ថាអញ្ចឹងអញ្ចឹងតែគាត់ថាពេលដែលប៉ាគាត់ប្រាប់អញ្ចឹងគាត់ធ្វើតាមព្រោះមនុស្សគាត់រៀងខ្លាចរៀងជឿដែរហើយគាត់ឡើងចូលទៅគាត់ថាបន្ទប់ហ្នឹងស្អាតស្អាតបែបខ្មែរបុរាណហ្មងស្អាតមែនប៉ុន្តែអ្វីដែលធ្វើឲ្យគាត់ភ័យហ្នឹងគឺគាត់ពេលដែលគាត់ check មើលបន្ទប់ទឹកណាបន្ទប់ទឹកគេមានប្អួចហើយនៅប្អួចហ្នឹងមានស្លឹកជ័យធ្លាក់ចូលមក។ ពេលដែលនិយាយចុះទៅឃើញរឿងព្រេងដំណាខ្មែរអត់ ក្មួយជ័យជ្វីយោខ្ញុំគាត់តែលឺសូរចឹងខ្ញុំនឹកឃើញដល់រឿងហ្នឹង automatic មកខ្ញុំនិយាយមែនប៉ុន្តែគាត់ថារឿងដែលគាត់នឹងជួបនេះគឺវាមិនមែនជារឿងតាក់តងជាមួយនឹងអីរឿងដំណាខ្មែរយើងមិនមែនអញ្ចឹងហ្មងទេប៉ុន្តែបើនិយាយទៅគាត់បាននិយាយដែរថាធ្វើឲ្យគាត់មានអារម្មណ៍អត់ល្អដែរនៅពេលដែលឃើញដើមហ្នឹងនិយាយទៅគាត់ថានៅជុំវិញកន្លែងផ្ទះគាត់គេហ្នឹងគឺសុទ្ធតែដើមចេកហ្នឹងសុទ្ធតែដើមចេកហ្មងហើយវាគៀកគៀកជាមួយផ្ទះហ្នឹងខ្លាំងពេករហូតដល់មែកខ្លះវាធ្លាក់ចូលតាមប្អួចអាមែកខ្លះទៀតវាដូចកន្លែងចដើឡើងហ្នឹងវារៀងធ្លាក់មកលើយើងអញ្ចឹងណាចឹងមានន័យថាបើសិនជាយើងដើរយប់ឡើងអត់ភ្លើងអត់មើលតាមមិនស្រួលគឺដើមហ្នឹងបក់មុខយើងហ្មងវាមិនអញ្ចឹងណាហើយគាត់បាននិយាយទៅថាអញ្ចឹងគាត់ថាគាត់ខំឃើញប៉ុណ្ណឹងគាត់ភ័យហើយគាត់ឡើងនិយាយក្នុងចិត្តខ្លួនឯងហ្មងគាត់ថាយប់ហ្នឹងនឹងគាត់ងូតទឹកឯងគាត់សុខចិត្តអត់ងូតទឹកនិយាយទៅគឺធ្វើមកកុំឲ្យប៉ះជាមួយនឹងដើមហ្នឹងហ្មងគាត់សុខចិត្តអត់ងូតទឹកហើយបន្ទប់ដែលគាត់ស្នាក់នៅនោះនៅជាមួយក្មេងៗទៀតកូនមេរបស់គាត់ហ៎ចាអញ្ចឹងទោះបីជាគាត់ភ័យឬមួយក៏ខ្លាចឬមួយក៏បារម្ភយ៉ាងណាគាត់អាចបង្ហាញចេញមកខាងក្រៅបានទេព្រោះខ្លាចក្មេងភ័យក្មេងភ័យកាន់តែឆាវឡោវាមិនមែនជារឿងល្អអញ្ចឹងគាត់ក៏អត់មកទៅគាត់ថាពេលហ្នឹងគឺគេនាំគ្នាសម្រាប់នៅក្នុងបន្ទប់រៀងខ្លួនហើយអ្នកខ្លះងូតទឹកអ្នកខ្លះអីចឹងទៅហើយក៏នាំគ្នាចេញទៅរកអីញ៉ាំអញ្ចឹងណារបៀប dinner អាហារពេលល្ងាចនៅពេលដែលញ៉ាំអីហើយអស់ខ្ទង់ម៉ោង8ត្រឡប់មកវិញខ្ទង់ម៉ោង8ត្រឡប់មកវិញហ្នឹងពេលបើសិនជានិយាយទៅពេលហ្នឹងគឺមេរបស់គាត់បាននិយាយជាមួយនឹងខាងក្រុមបុគ្គលិកអញ្ចឹងណាតាក់ទងជាមួយនឹងរឿងដូរបន្ទប់គេងព្រោះមេរបស់គាត់ហ្នឹងបាននិយាយថាអញ្ចឹងថាបន្ទប់របស់គាត់ហ្នឹងចេញមកគឺដូចបន្ទប់គេទុកចោលសិតដីចាហើយពេលហ្នឹងតារាគាត់និយាយដែរថាពេលហ្នឹងគាត់បានដើរទៅបន្ទប់មេគាត់ដែរទៅមើលហើយឃើញអត់ស្អាតមែនអត់ស្អាតទេវាដូចគេអត់សម្អាតវាសឹងតែអញ្ចឹងវាមើលទៅវាឃើញដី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 អញ្ចឹងណាដល់អញ្ចឹងមេគាត់ក៏សុំដូរបន្ទប់ដែលបុគ្គលិកខាងអូតែលមិនអូតែលទេខាង resort ហ្នឹងគឺគេនិយាយគេថាអត់អីទេអាចដូរបានតែដូរបានមកបន្ទប់ទេណាបើសិនជាចង់ដូរមកបន្ទប់ទៀតតោះតែគាត់ថែមលុយដល់គាត់លឺសូរអញ្ចឹងតារាគាត់ក៏និយាយគាត់ថាអត់អីឲ្យមេគាត់ដូរទៅគេមុខទៅពុពេលដែលដូរទៅគឺគាត់ត្រូវគេឃ្លៀឃ្លៀមានន័យថាមេគាត់ត្រូវទៅមុខវិញហើយគាត់នៅសម្រាប់នៅអាផ្ទះមានទីតាំងនៅខាងក្រោយហ្នឹងអញ្ចឹងណាគាត់ថាអីឲ្យមេគាត់ទៅបន្ទប់របស់គាត់បើនិយាយទៅវាស្អាតជាងបន្ទប់មេគាត់វាមានដីមានអីវាស្អាតជាងមែនចឹងគាត់អត់មាត់ទេមេគាត់ទៅគេបាត់ទៅហើយគាត់នៅមួយក្មេងៗនៅក្នុងបន្ទប់ហ្នឹងចឹងណាដែលពេលនៅមកសន្ទុះដូចនិយាយចឹងបងហ្នឹងខ្ទង់ម៉ោង7ម៉ោង8ចឹងណាចឹងវាអត់ទាន់យប់ជ្រៅហ្មងដែលក្មេងៗត្រូវគេងណាដល់អញ្ចឹងកូនរបស់មេគាត់នឹងក៏នាំគ្នាប្រមូលគាត់ថាចង់ទៅអង្គុយលេងនៅខាងក្រោមផ្ទះពួកឃើញនៅខាងក្រោមផ្ទះនោះដូចខ្ញុំបាននិយាយចឹងមានទូងមានកូនអាងទឹកមួយអីនៅខាងក្រោមហ្នឹងហ៎អញ្ចឹងក៏នាំគ្នាប្រមូលតារាឲ្យជូនក្មេងៗទៅខាងក្រោមទៅលេងទឹកលេងអីចឹងទៅដែលតារាគាត់ក៏គិតដែរថាចេះថាជូនទៅក៏បានដែរព្រោះម៉ោងទៅស្មាននឹងអញ្ចឹងណាមិនទាន់ដល់ម៉ោងក្មេងៗគេទេអញ្ចឹងគាត់ក៏ជូនទៅតែពេលដែលជូនទៅហ្នឹងដូចដឹងអញ្ចឹងថាក្មេងគាត់អត់សូវដឹងអីចង់និយាយថាអញ្ចឹងគាត់ innocent ណាគាត់អត់សូវដឹងខ្យល់អីគាត់ថាពេលហ្នឹងកូនរបស់មេគាត់ហ្នឹងក៏នាំគ្នាដើរដើរតាមចរាហ្នឹងដូចខ្ញុំបានបញ្ជាក់ចឹងវាមិនមានអាស្លឹកចេកហ្នឹងវារៀងញោមមកលើកន្លែងអូចរាហ្នឹងចឹងហ៎កូនហ្នឹងក៏លើកជើងទាត់ស្លឹកឈើហ្នឹងទាត់ចឹងហើយនិយាយរបៀបជេរចឹងណាថាអាដើមជេរឈួនមកបាំងផ្លូវអញនិយាយរបៀបចឹងណាចាតារាគាត់ថាគាត់គ្រាន់តែឃើញអញ្ចឹងហើយឮសូរនិយាយអញ្ចឹងគាត់ភ័យថែមមកតង់ពីលើនឹងទៀតហើយគាត់និយាយមកថាអញចាប់ហើយយំហ្នឹងគាត់និយាយអញ្ចឹងណាតែក៏អត់មាត់ទេដូចខ្ញុំប្រាប់អញ្ចឹងតែកាលណាគាត់ភ័យក្មេងៗកាន់តែស្លោអញ្ចឹងគាត់អត់មាត់ទេណាជូនក្មេងៗទៅលេងនឹងកូនតាមធម្មតាតែគាត់ថាម្លងពេលដែលកូនមកមេគាត់នាំគ្នានឹងអង្គុយលេងទូនលេងអីនឹងក្រុមហ្នឹងណាអត់ដឹងមកនិយាយផ្នែករបស់គាត់គឺទាញទៅមើលអាកន្លែងខ្លោងទ្វារចេញចូលគាត់ថាមានអារម្មណ៍ថាមានគេឈរស្លោពួកគាត់ហ្មងមិនឈរធម្មតាឈរស្លោមើលកាចមកធ្វើគាត់មានអារម្មណ៍ថាអត់ស្រួលចាដល់អញ្ចឹងគាត់ក៏សម្រេចចិត្តហៅក្មេងៗឡើងទៅលើវិញក្នុងចិត្តរបស់គាត់គាត់គិតថាអញ្ចឹងគាត់ខ្លាចថានៅខាងក្រោមនឹងយូរយូរតិចទៀតតិចគេឡងឬមួយក៏គេឆានក្មេងៗនឹងធ្លាក់ពីលើទូឬមួយក៏ចូលក្នុងអាងឬមួយក៏អីចេះតែគិតអញ្ចឹងណាគាត់ភ័យហ៎អញ្ចឹងគាត់ក៏ប្រាប់ក្មេងៗហ្នឹងតែគាត់និយាយថងហើយគាត់ប្រាប់ថាដល់ម៉ោងទៅគេយើងទៅសម្រាប់វិញព្រោះស្អែកត្រូវងើបព្រឹកព្រោះបើនិយាយទៅអាកន្លែងចរន្តត្បូងហ្នឹងគាត់មិនមែនក៏ កូនរបស់មេគាត់ឯងព្រោះពេលហ្នឹងមេរបស់គាត់ហ្នឹងគឺពិតជាមានបំណងមកគេនៅសៀមរាបតាមយប់មែនហើយគាត់ឡើងទៅវិញព្រលឹមឡើងទៀតអញ្ចឹងណាអញ្ចឹងគាត់និយាយអញ្ចឹងក្មេងៗហ្នឹងគឺដឹងថាអូតារាហ្នឹងមិនមែនកុហកអីតែគាត់ដំបូងឡើយក៏ក្មេងៗហ្នឹងមិនមែនចង់ឲ្យតារាទៅលើហ្មងដែរពួកគាត់ខំប្រឹងនិយាយដែរអញ្ចឹងថាមិនទាន់អាចនៅលេងសិនណាតែដល់តារាគាត់ក៏និយាយអញ្ចឹងណាគាត់ថាអញ្ចឹងនៅលេងអញ្ចឹងគាត់ទៅចោលហើយគាត់និយាយវាអញ្ចឹងអញ្ចឹងក្មេងៗក៏រត់តាមហើយពេលដែលរត់តាមហ្នឹងរៀបចំកន្លែងគេងហ្នឹងហើយដូចដឹងអញ្ចឹងថាផ្ទះឈើមានធ្នឹមដែលពេលហ្នឹងមានកូនកូនមួយដែលធាត់ស្លឹកឈើហ្នឹងគឺគេងនៅពីក្រោមធ្នឹមហ្នឹងហ្មងហើយគាត់និយាយថាមុនដំបូងគាត់មានចាប់អារម្មណ៍ណាអត់ចាប់អារម្មណ៍ទេគាត់ថាពេលហ្នឹងនំគេចុចទូរស័ព្ទលេងទេដល់ពេលហើយអឺទឹកស្រក់លើក្បាលកូនដែលទាត់ស្លឹកឈើហ្នឹងណាចាទឹកបាក់លើក្បាលកូនហ្នឹងរហូតដល់ពេលគាត់ឃើញអញ្ចឹងបាត់គាត់ចាប់អារម្មណ៍មើលទៅលើហ្នឹងគាត់ចាប់អារម្មណ៍មើលទៅលើហ្នឹងហើយគាត់ក៏នឹងថាអឺដេកចំធ្នឹមគាត់នៅឃើញទាញកូនហើយផុតធ្នឹមអញ្ចឹងណាគាត់និយាយថាឲ្យខិតមកនេះមកឲ្យគាត់ទាញឲ្យខិតមកដល់ពេលទាញកូនហ្នឹងឲ្យខិតមកទឹកហ្នឹងវាចេះអត់ស្រក់មកទៀតដែរវាលែងមានទឹកស្រក់លែងមានហ្មងដល់ចឹងគាត់អត់មាត់ទេគាត់ណាំងចាប់ដើមមករបៀបគិតក្នុងចិត្តអញ្ចឹងណាអត់មាត់ទេក៏ណក់ក៏ចាប់ដើមប្រាប់ឲ្យក្មេងៗហ្នឹងបិទទូរស័ព្ទគេគាត់ថាពេលប្រាប់ឲ្យក្មេងៗបិទទូរស័ព្ទគេហ្នឹងក្មេងៗហ្នឹងគាត់ក៏ក្នុងនេះគេលក់មែនតើទៅដោយឡែកតារាគឺគាត់គេលក់ទេគាត់បាននិយាយថាអញ្ចឹងគាត់ថាពេលហ្នឹងឈឺបោះជើងតូចក៏អត់ហ៊ានចូលបន្ទប់ទឹកបិទភ្លើងក៏អត់ហ៊ានបិទបិទភ្នែកគេងក៏បិទភ្នែកគេងអត់លក់និយាយទៅគឺគាត់ភ័យគាត់អារម្មណ៍គាត់អាសាបសល់អត់ស្ងប់ហើយគាត់ខ្លាចគាត់អីចឹងណាគាត់ថាភ្នែកគាត់ប្រឈរចោលហ្មងគេងអត់កោទេហើយគាត់ប្រឈរចោលហ្នឹងក៏មិនមែនខុសរឿងដែរព្រោះដោយសារគាត់ឮសូរសំឡេងគេនិយាយគ្នារហូតមិនធម្មតាសំឡេងគេនិយាយគ្នារហូតទេគាត់ថាសម្រាប់ជើងណានៅខាងប្អួចនឹងក៏មានលឺនៅខាងទ្វារចិញ្ចោបន្ទប់គាត់ក៏លឺនិយាយទៅគឺដើរទៅដើរមករបៀបដូចមនុស្សដើរទៅមករេរមុខហ្នឹងណាចានិយាយទៅសំឡេងទាំងអស់ហ្នឹងគឺចូលគ្នាហ្មងអញនិយាយគ្នាផងអញនិយាយអាដើរនៅប្អួចហ្នឹងផងអាដើរនឹងទ្វារហ្នឹងផងទៅមកទៅមករហូតហ្នឹងទៅគាត់ថាពេលហ្នឹងគាត់ភ័យពេកគាត់ឡើងនឹកឃើញថាដល់ហើយរឿងទឹកតក់ពីធ្នឹមមកលើថ្ងាសកូនមកមេគាត់ហ្នឹងគាត់ថាគាត់ឡើងភ័យតែថាបើសិនជាពេលហ្នឹងងាកទៅគឺឃើញមានគេអង្គុយយកជើងដូចក្នុងរឿងមើលវិញគឺគាត់ត្រូវកាំងបេះដូងនៅហ្នឹងហ្មងតែគាត់ចេះអត់ឃើញអីដែរអញ្ចឹងណាហើយពេលហ្នឹងគាត់ចាប់ផ្ដើមបន់ណាព្រោះដោយសារតែគាត់ដឹងថានេះគឺចាប់ផ្ដើមអត់ស្រួលហើយចាព្រោះសំឡេងច្រើនពេកហើយគាត់ចាប់ផ្ដើមបន់ហ្មងគាត់បន់ហ្នឹងកុំប្រកាន់ក្មេងអីអញ្ចឹងណាព្រោះក្មេងគ្នាអត់ដឹងអីទេក្មេងគ្នាអត់ដឹងអីមែនពេលខ្លះគ្នាអត់ដឹងអីមែនហើយដល់អញ្ចឹងគាត់ក៏អង្គុយបន់ទៅថាកុំប្រកាន់ក្មេងអីមកនេះគឺសុំសុខសុំសប្បាយទេគ្នាក្មេងគ្នាដឹងខ្យល់អីគាត់បន់រហូតបន់បានមកសន្ទុះបានសលេងទាំងអស់ហ្នឹងគឺបាត់ហ្មងនិយាយទៅគឺសាបហ្មងទាំងសលេងនិយាយគ្នាទាំងសលេងដើរនៅកន្លែងប្អូននឹងទ្វារគឺបាត់អស់លីងហ្មងតែគាត់នៅតែពិបាកគេគេអត់កើតទេរហូតដល់ស្អែកឡើងពេលដែលគាត់រៀបចំចេញទៅវិញហ្នឹងនៅលើឡានណាតារាគាត់ហត់មែនតើចុះគ្នាអត់គេងមួយថ្ងៃហ្នឹងមួយយប់មិនមួយថ្ងៃគ្នាអត់បានគេងដល់អញ្ចឹងគាត់ចាប់ដើមលាវលាវ OK អញ្ចឹងណាហើយមេគាត់ហ្នឹងក៏ធម្មតាតែគេឃើញអញ្ចឹងគេមិននិយាយសុខសុខទុក្ខយើងព្រោះអត់បានគេអញ្ចឹងមិនមុខយើងវាធ្លាក់វាហត់វាអីអញ្ចឹងណាហ្នឹងហើយដកខ្មៅដកអីអញ្ចឹងណាព្រោះមនុស្សអត់បានគេងមួយយប់មិនមែនមើលមុខអត់ដឹងណាចាចឹងពេលហ្នឹងម៉ាក់របស់មេគាត់ទេអ្វីដែលចម្លែកគឺម៉ាក់របស់មេគាត់និយាយទៅគឺគាត់និយាយជាមួយគឺដឹងហ្មងណាមិនមែនគេវាទុកមួយគ្នាតែគាត់ដឹងគាត់ថាឲ្យតារាហ្នឹងគេញើពុរិស័ទយប់មិនដឹងតែគេលេងឈុតធំហើយបានវាគេអត់កើតហ្នឹងបានឥឡូវនៅវិញអញ្ចឹងម៉ាក់របស់មេគាត់និយាយអញ្ចឹងតែបើនិយាយទៅសួរថាមូលហេតុអីដែលម៉ាក់របស់មេគាត់ដឹងឬមួយក៏ម៉ាក់របស់មេគាត់នឹងជួបអីដែរអត់យើងក៏អត់ដឹងដែររឿងហ្នឹងតែក៏ដឹងថាពេលដែលចេញមកវិញចេញពី resort ហ្នឹងមកហ្នឹងមេម៉ាក់របស់មេគាត់នឹងនិយាយចេញមកគឺដឹងហ្មងដឹងថាយប់មិញហ្នឹងគឺជួបអីដោយគាត់ដឹងមុនថាដល់ហ្នឹងគឺមានអីចា។